បាទនៅក្នុងពេលថ្មីនេះគឺអាមេរិកបានចាត់កងទ័ព300នាក់បន្ថែមទៀតទៅជាមួយបូព៌ាហើយនេះគឺជាព័ត៌មានមួយដែលច្បាស់ការដែលទទួលស្គាល់ទៅដោយសហរដ្ឋអាមេរិកប៉ុន្តែនៅក្នុងពេលប្រមាណថ្ងៃមុននោះគឺអ៊ីរ៉ង់ក៏បានលើកឡើងថាសហរដ្ឋអាមេរិកបានបញ្ជូនកងទ័ព5000នាក់ទៅកាន់ប្រទេសអ៊ីស្រាអែលប៉ុន្តែនៅក្នុងករណីនេះនោះគឺអ៊ីស្រាអែលក៏បានធ្វើការបដិសេធឬក៏សហរដ្ឋអាមេរិកបានធ្វើការបដិសេធថាមិនមានកងទ័ព5000នាក់ទៅកាន់ ប្រទេសអ៊ីស្រាអែលនោះទេហើយក៏មានការទទួលសារភាពពីសហរដ្ឋអាមេរិកហើយជាពិសេសគឺក្រុម SBI បានលើកឡើងថាចាប់តាំងពីក្រុមអ៊ីស្រាអែលបានធ្វើការវាយតំបន់កាសាកាន់តែខ្លាំងឡើងនោះគឺអង្គភាពភិបិរកម្មនៅទូទាំងពិភពលោកដែលប្រឈមមុខចំពោះកងទ័ពសហរដ្ឋអាមេរិកនោះគឺមានកម្រិតខ្ពស់ហើយជាពិសេសគឺនៅសហរដ្ឋអាមេរិកតែម្ដងដែលនៅក្នុងនោះគឺនយោបាយរបស់ FBI បាននិយាយដោយត្រង់ចង្អុលចំ ប្រតិអ៊ីរ៉ង់តែម្ដងថាក្រមអ៊ីរ៉ង់គឺកំពុងតែបង្កើតនៅកម្លាំងមុខសញ្ញាដើម្បីសំឡັບឋានៈដឹកនាំរបស់សារដ្ឋអាមេរិក ចឹងហើយ FBI កំពុងតែបអង្កើននៅកម្ដៅនៃការការពារឬក៏បង្កើននៅកម្លាំងសន្តិសុខកាន់តែខ្លាំងដោយឡែកសម្រាប់នៅកងទ័ពរបស់សហរដ្ឋអាមេរិកវិញគឺមានសេចក្តីរាយការណ៍ទទួលស្គាល់ផងដែរថាដូចជានៅអ៊ីរ៉ាក់និងតំបន់មួយចំនួនទៀតគឺមានការកើនឡើងនៃសន្ទុះនៃអង្គភាពវិរកម្មឬក៏ការប៉ុនប៉ងធ្វើឃាតចំពោះមីដឹកនាំរបស់សហរដ្ឋអាមេរិកមួយចំនួនដែលជាមីដឹកនាំកងទ័ពប្រចាំនៅក្នុងតំបន់មួយមួយដូច្នេះហើយ អង្គការព័ត៌មាននេះត្រូវបានគេកំពុងតែមានការព្រួយបារម្ភថាអាចជាសហរដ្ឋអាមេរិកទំនោងមានភៀបសម្ងាត់ណាមួយដើម្បីធ្វើកិច្ចការនេះដែលមិនដឹងថាតើជាលេះដើម្បីបញ្ជូនកងទ័ពទៅកាន់អ៊ីស្រាអែលឬក៏បញ្ជូនកងទ័ពទៅកាន់តំបន់នានាដែលកងទ័ពសហរដ្ឋអាមេរិកឬក៏ជនសាររដ្ឋអាមេរិកបានរស់នៅក្នុងបណ្ដាប្រទេសមួយចំនួននោះឬក៏យ៉ាងណាឥឡូវនេះនៅក្នុងថ្ងៃនេះគឺយើងមកមើលអំពីព័ត៌មានដែលធកតងទៅនឹងសហរដ្ឋអាមេរិកគឺបានចាត់ទិញ300នាក់ បន្ទាយមទៀតទៅកាន់តំបន់មជ្ឈមបូពាស្របពីដែលចម្បោះប៉ាឡេស្ទីននិងអ៊ីស្រាអែលកំពុងតែគំរាមកំហែងទៅដូចជាកាន់តែពង្រីកខ្លួនកាន់តែធំឡើងនៅក្នុងសង្គ្រាមនៅក្នុងតំបន់នេះក្រសួងការពារជាតិបាននិយាយនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយថាកងទ័ពតបទាំងនេះមានសមត្ថភាពនៅក្នុងការកម្ចាត់នៅអាវុធជាតិផ្ទុះនិងមុខងារជំនួយផ្សេងទៀតសម្រាប់កងកម្លាំងដែលមានរួចមកហើយនៅក្នុងតំបន់ក៏ប៉ុន្តែកម្លាំងទាំងនេះនៅមិនទាន់ទៅតាម ប្រទេសអ៊ីស្រាអែលនោះទេក្រសួងការបរទេសជាតិក៏បានលើកឡើងដោយបើកចំហថាកងកម្លាំងสหរដ្ឋអាមេរិកមានមូលដ្ឋាននៅក្នុងប្រទេសអ៊ីរ៉ាក់នឹងស៊េរីបានប្រឈមទៅនឹងការវាយប្រហារពីសំណាក់ក្រមជីវពលនៅក្នុងតំបន់ចំនួន27ដងនៅក្នុងរយៈពេលប្រមាណថ្ងៃថ្មីថ្មីនេះដូច្នេះហើយទើបយើងសម្្រាច់បញ្ជូនទីហ៊ានបន្ទាយ៣ពង្រឹងទៅដល់មូលដ្ឋានយោធានៅក្នុងតំបន់ទាំងនោះគណៈដែលមន្ត្រីមិនបានបញ្ជាក់ថាកងទ័ពមកពីអង្គភាពណា ហើយនឹងចល័តទៅណាហើយមានចំនួនពិតប្រកប300នាក់ម៉ែតឬក៏ច្រើនជាងនេះកราวកំពីចល័តកងទ័ពសហរដ្ឋអាមេរិកក៏បានបញ្ជូននាវាផ្ទុកយន្តហោះពីគ្រឿងចូលទៅក្នុងតំបន់សមុទ្រមេឌីទែរ៉ាណេរួមជាមួយនឹងកាហ៊ានប្រមាណជាង2000នាក់បន្ថែមទៀត ជាពិសេសគឺទីក្រុងបាសេតោនក៏បានបញ្ជាឲ្យបើកដំណើរការប្រព័ន្ធខែលការពារដែនអាកាសប្រឆាំងទៅនឹងមីស៊ីលហើយថែមទាំងមានការបន្តនៅក្នុងការផ្ដល់អាវុធទៅឲ្យអ៊ីស្រាអែលយ៉ាង បញ្ញាបញ្ញាលជាទីបំផុតទន្ទឹមនឹងនោះគឺការចល័តកម្លាំងកងទ័ពបំន្ថែមទៀតទៅកាន់ត្បတ်មជ្ឈមបូពាព្រោះកាន់តែកើនឡើងចំពីដែលមានការផ្ទុះសង្គ្រាមរវាងអ៊ីស្រាអែលនិងកងប្រដាប់អាវុធប៉ាឡេស្ទីនហាម៉ាស់រួមនឹងក្រុមជីហាដអ៊ីស្លាមប៉ាឡេស្ទីននិងក្រុមផ្សេងផ្សេងផងដែរនេះគឺជាព័ត៌មានដែលព ਿਆ ប៉ុនជាមួយនឹងការបញ្ជូនកងទ័ពដែលសហរដ្ឋអាមេរិកបានលើកឡើងថាមិនមែនបញ្ជូនកងទ័ពរបស់សហរដ្ឋអាមេរិកនឹងទៅកាន់ត្បន់ប្រទេសអ៊ីស្រាអែលនោះទេគឺត្បន់ផ្សេងផ្សេង គ្នាដែលមានកងទ័ពរបស់សហរដ្ឋអាមេរិករសនៅដើម្បីការពារសន្តិសុខឲ្យកាន់តែខ្លាំងឡើងប៉ុន្តែឥឡូវនេះមានលេចធ្លាយនៅព័ត៌មានមួយថាមិនដឹងថាតើសហរដ្ឋអាមេរិកបញ្ជូនកងទ័ពបងវែងដានទៅកាន់ប្រទេសផ្សេងផ្សេងហើយការពិតគឺបញ្ជូនទៅកាន់អ៊ីស្រាអែលដើម្បីជួយ កងទ័ពអ៊ីស្រាអែលឬក៏យ៉ាងណានោះទេពីព្រោះថានៅក្នុងពេលថ្មីថ្មីនេះគឺមានការលេចឡើងនៅព័ត៌មានថាគឺមានការបែក clearing ការសងាត់គឺមានមូលដ្ឋានទ័ពអាមេរិកគឺនៅតំបន់វាលខ្សាច់ Neziw នៃប្រទេសអ៊ីស្រាអែលកាលពីខែមុននេះគឺមានក្រមយុទ្ធជនតស៊ូប៉ាឡេស្ទីនហាម៉ាស់បានបើកការវាយប្រហារយ៉ាងកក្រើកទៅលើអ៊ីស្រាអែល អាយមិនទីបัญចកោនក៏បានផ្ដល់លើកិច្ចសន្យាភ្លៀមភ្លៀមក្នុងតម្លៃរាប់លានដុល្លារដើម្បីសាងសង់មូលដ្ឋានទ័ពអាមេរិកសម្រាប់មូលដ្ឋានសងាត់ដែលស្ថិតនៅក្នុងតំបន់វាលខ្សាច់របស់អ៊ីស្រាអែលដែលមានចម្ងាយប្រមាណជា20ម៉ាយពីកាសាតែប៉ុណ្ណោះបន្ទាប់អំពីកិច្ចការសងាត់នោះ បន្ទាយសម្ងាត់នោះគឺមានឈ្មោះកោតហៅថា ساي 512ដែលជាមូលដ្ឋានរបស់สหรัฐអាមេរិកដែលតាំងនៅក្នុងតំបន់នោះយូរឆ្នាំមកហើយហើយវាគឺជាកន្លែងដែលស្ទុករ៉ាដាដែលមានភារកិច្ចឃ្លាំមើលនៃការពីផ្ទៃមេឃដើម្បីទប់ទល់ទៅនឹងការវាយប្រហារដោយមីស៊ីល ដែលលើអ៊ីស្រាអែលទោះជាយ៉ាងណាក៏ដោយកាលពីថ្ងៃទី7ខែតុលានៅពេលដែលរ៉ុកកែតរាប់ពាន់គ្រាប់ត្រូវបានបាញ់បង្ខំចូលទៅអ៊ីស្រាអែលនោះទីហត្ថពัว512មិនເຄີຍមានសកម្មភាពអ្វីដែលគួរឲកត់សម្គាល់តាំងពីសោះព្រោះថារ៉ាដាអាមេរិកនោះគឺផ្តោតតែទៅលើប្រទេសអ៊ីរ៉ង់ដែលមានចំណាយប្រមាណជា700ម៉ៃឯណោះតាមប្រភពព័ត៌មានដែលទទួលបានពីกองទ័ពអាមេរិកបាននឹងកំពុងតែបញ្ជូនបន្តទៅមុខដោយស្ងប់ស្ងាត់ជាមួយនឹងការសងសងនៅបន្ទាយ សាយ512ដែលជាមូលដ្ឋានមានចំណាត់ឋានស្ថិតនៅលើកំពូលភ្នំ Haaret ដើម្បីបញ្ចូលនៅអ្វីដែលជាកំណត់ត្រារបស់រដ្ឋភិបាលអាមេរិកនិងអ៊ីស្រាអែលថាជាកន្លែងដែលត្រដรงជីវិតសម្រាប់អ៊ីស្រាអែលនិងជាបន្ទាយយោធាដ៏រងមាំសម្រាប់បុគ្គលិកអាមេរិកនៅក្នុងតំបន់នោះ លោកបៃជាយ៉ាងណាក៏ដោយលោកជូបៃដិននិងសេតតមីមមានក៏បានអះអាងផងដែរថាមិនមានគម្រោងបញ្ជូនទាហានអាមេរិកទៅកាន់ប្រទេសអ៊ីស្រាអែលចំពេលដែលមានចំនួនជាមួយនឹងចលនាតស៊ូរបស់ប៉ាឡេស្ទីនហាម៉ាស់ក៏ដោយប៉ុន្តែវត្តមានយោធាសម្ងាត់អាមេរិកនៅក្នុងប្រទេសអ៊ីស្រាអែលមានរួចហើយហើយកិច្ចសន្ធិយារបស់រដ្ឋាភិបាលអាមេរិកនិងឯកសារថាវិការផ្ដល់ឲ្យអ៊ីស្រាអែលបានបង្ហាញថាទាំងយោធានិងថាវិការកំពុងតែកើនឡើងថែមទៀតក្រោយមានការ ក្នុងចំនួនបង្ហោះឈៀមដល់សហវនេះទីតាំងកងទ័ពអមរិកដែលមានតម្លៃរហូតដល់35 កណ្ដោតសញ្ញា8លានដុល្លារដែលមិនត្រូវបានប្រកាសជាសាធារណៈឬក៏រៀបការពីមុននោះត្រូវបាននិយាយយោងទៅក្នុងសេចក្តីប្រកាសនៃកិច្ចសន្យាថ្ងៃទី2ខែសីហាដោយមន្ត្រីបញ្ជាកោនទោះបីជាក្រសួងការពាជាតិបានព្យាយាមបិទបាំងការពិតនៃគេហៈតម្ពរនេះក៏ដោយក៏អเอกសារឋបិកាដែលត្រូវបានពិនិត្យដោយ The Internship បង្ហាញថាវាគឺជាផ្នែកនៃគេហៈតម្ពរសាយ512គណៈដែលការសំងាត់នេះអាចពាក់ព័ន្ធទៅនឹងហេតុផលការទូតឬ គោលនយោបាយយុទ្ធាយ៉ាងណាក៏ដោយការទទូលស្គាល់មូលដ្ឋានសម្ងាត់យុទ្ធីអាមេរិកនេះប្រហែលជាมันអាចទទូលបាននោះទេដោយសារតែប្រតិកម្មអវិជ្ជមានដែលអាចកើតមាននៅម្ចំបូពា ន <Such> ៅពេលក្លបមុន <Sess> នេះរដ្ឋបាលប្រធានាធិបតីអាមេរិកបានព្យាយាមផ្ដលការកលែងបន្លំនៃការមិននៅខាងអ៊ីស្រាអែលលើក្នុងចំនួនអ៊ីស្រាអែលប៉ាឡេស្ទីននិងអ៊ីស្រាអែលអារ៉ាប់ក៏ប៉ុន្តែសម្រាប់ការសម្ងាត់គឺអាមេរិកបានរៀបចំមូលដ្ឋានតបនិងមានកងទ័ពទៅចារនៅក្នុងអ៊ីស្រាអែលរួចទៅហើយគួរកត់សម្គាល់ដែរថាយោធាสหรัฐអเมริกาជ្រឿយៗបានប្រើភាសាដ៏គួរឲ្យអស់សំណើចដើម្បីកំណត់លក្ខណៈបរិខាដែលខ្លួនចង់ដាក់ទុកដូចជាការព័រនាថាជាតំបន់ជំនួយជីវិតសៃ ឬក៏ទីតាំងសន្តិសុខសហការជាដើមគីហតំពួរសាយ512ត្រូវបានបង្កើតឡើងដើម្បីទប់ទល់ទៅនឹងការគម្រាមកំហែងដោយកម្ចூជរយៈចំណាយឆ្ងាយមួយជុំរបស់អ៊ីរ៉ង់ដែលឆ្លោះបិញ្ចាំងអំពីការយកចិត្តទុកដាក់របស់រដ្ឋាភិបាលអាមេរិកទៅលើការប្រឆាំងទៅនឹងឥទ្ធិពលរបស់អ៊ីរ៉ង់នៅក្នុងល្បបង់គណៈដែលអតិភិបនៃកលាញយោធារបស់អាមេរិកនៅក្នុងប្រទេសអ៊ីស្រាអែលអាចត្រូវបានរក្សាទុកនៅក្រោមការបិទបាំងទំនាក់ទំនងអាមេរិកអ៊ីស្រាអែលគេក៏បានមើលឃើញអំពីឆាន តែកើឡើងនៅក្នុងការប្រកាសគមត្រជាសាធារណៈសម្រាប់អ៊ីស្រាអែលនៅក្នុងរយៈពេលប្រហែលឆ្នាំថ្មីថ្មីនេះយ៉ាងច្បាស់ក្រឡែតបែនេះគឺជាការដែលមានការចោតប្រក័ន្តទៅដល់สหរដ្ឋអាមេរិកដែលលើកឡើងថាสหរដ្ឋអាមេរិកនេះគឺมันមានភាពស្មោះត្រង់នៅក្នុងអ្វីដែលដាក់កម្លាំងកងទ័ពឬក៏ក្រុមជំនាញការនៅផ្នែកការពីតែនអាកាសរបស់ខ្លួននៅក្នុងតំបន់វិលខ្ចាច់មួយ ដែលហៅថាបន្ទាយសាយ512ដែលស្ថិតនៅចំងាយចិត្តតំបន់កាសា ដែលនេះគឺជាអ្វីដែលមានការចោតឡើងហើយយ៉ាងណាក៏ដោយគឺសហរដ្ឋអាមេរិកគឺបានធ្វើការបដិសេធប៉ុន្តែបីជារដ្ឋាភិបាលអាមេរិកបានបដល់នៅការប្រកាសជាផ្លូវការថាអាមេរិកគឺនៅជាមួយអ៊ីស្រាអែលជានិច្ចហើយនៅក្នុងករណីនេះគឺมันបានលើកឡើងទទួលស្គាល់ថាកងកម្លាំងរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ប្រទេសអ៊ីស្រាអែលដើម្បីជួយការពារតំបន់ខ្លាចមីស៊ីល ឬក៏កម្មជ្រួចរបស់អ៊ីរ៉ង់ប្រឡែងមកប៉ះចំអ៊ីស្រាអែលលុះឆ្នាំនេះហើយគឺសហរដ្ឋអាមេរិកតែងតែធ្វើការធានាចំពោះសន្តិបត្តិរបស់ខ្លួនបែបនេះអាចជឿនប្រទេសរួចមកហើយមិនមែនតែមានការចោទសម្រាប់តអ៊ីស្រាអែលនោះទេ ហើយចំណុចនេះសំណួរគេចោទសួរថាបើសិនជាសហរដ្ឋអាមេរិកបកកែមែនហើយមានកលលែងដែលអាចកាពីសម្រាប់ខៀខាំងមីស៊ីលមិនឲ្យโจលទឹកដីអ៊ីស្រាអែលមែនហើយបើបានជាកាលពីថ្ងៃទី7ខែ អតតឡានេះគឺមានមីស៊ីលរបស់ハマសប៉ាឡេស្ទីនដល់ទៅជាង5000គ្រាប់ប្រឡែងមកគឺมันអាចទប់បាននេះគឺជាបញ្ហាមួយដែលគេកត់ថាប្រហែលជាសាររដ្ឋអាមេរិកនឹងมันមានខលការពីចំនួនឲ្យអ៊ីស្រាអែលនោះទេប៉ុន្តែអ្នកខ្លះក៏បាននិយាយថាវាអាចជាការឆ្លោះឆ្លួយរបស់សាររដ្ឋអាមេរិកនឹងអ៊ីស្រាអែលផងដែរដោយមិនឹកស្មានតដល់ថាក្រុមハマសដែលជាក្រមតែក្រមកប៉ិចកប៉ុក អើបើនិយាយទៅក៏ហាក់ដូចជាក្រុមអឺឧទៀមដែលมันមានអាវុធ អធនធានធ្ងន់ណាដែលអាចយកទៅប្រើដើម្បីវាយប្រហារទៅដល់អ៊ីស្រាអែលកើតដូច្នេះហើយបានជាសហរដ្ឋអាមេរិកឬក៏អ៊ីស្រាអែលហ្នឹងมันមានការបំរុងត្រៀមទប់ទល់ជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីនដែលជាកំឡុងកងតបរបៀបវាយឆ្មក់តែបំណុះហើយគោលដៅសំខាន់គឺទប់ទល់ជាមួយនឹងអ៊ីរ៉ង់ឬក៏បណ្ដាប្រទេសមួយចំនួនទៀតដែលមានមុខសញ្ញាគឺបានចាប់ទៅលើតំបន់នោះដូច្នេះហើយបានជាធ្វើឲ្យសហរដ្ឋអាមេរិកចេញ ប្រឡោះក្លៀកមួយគឺធនកជាមួយនឹងអ៊ីស្រាអែលគឺធ្វើឲ្យមានការប៉ះពាល់ទៅដល់ជីវិតមនុស្សដល់ទៅ1400ឆ្នាំនៅក្នុងប្រទេសអ៊ីស្រាអែលនេះប៉ុន្តែយ៉ាងណាក៏ដោយវាគឺជាការលើកឡើងរបស់ក្រុមអ្នកដែលធ្វើការសង្កាត់ថាការពិតគឺពិតជាមានក្រុមដែលនំបន់បន្ទាយសាយ512នៅវាលខ្សាច់គឺរបស់សាររដ្ឋអាមេរិក គឺចាំជួយការពារនេះគឺជាអ្វីដែលធ្វើឲ្យមានការលើកឡើងហើយគេមិនដឹងថាអ្វីដែលបញ្ជូនកងទ័ពចល័តចេញពីប្រទេសសហរដ្ឋអាមេរិកមកក្រៅប្រទេសហ្នឹងចេះតែថាដាក់នៅអ៊ីរ៉ាក់ដាក់នៅស៊ីរីឬក៏តំបន់មួយចំនួនដែលកំពុងតែបង្កើតនៅការវាយប្រហារដោយប្រកាសដូចជានៅក្រមឧទ្យាមរបស់អ៊ីរ៉ង់តែគ្រប់ត្រួតដោយអ៊ីរ៉ង់ហ្នឹងគឺមាន ការវាយប្រហារចំពោះកងទ័ពសហរដ្ឋអាមេរិកជាដើមនេះគឺសិតតែមានការប្រកាសពីសហរដ្ឋអាមេរិកហើយក៏បញ្ជូនកម្លាំងបន្ថែមទៀតម្ដងថាកម្លាំងហ្នឹងបញ្ជូនមកទប់ទល់កលែងហ្នឹងឬក៏មកត្រៀមជាមួយនឹងប្រទេសអ៊ីស្រាអែលនោះទេប៉ុន្តែយ៉ាងណាក៏ដោយនៅសមុទ្រភូមិហ្គាសានេះបើសិនជាគេពិនិត្យមើលទៅគឺថាកម្លាំងអ៊ីស្រាអែលនេះគឺស្ទើរតែមានគ្រប់ទៅហើយគឺគ្រាន់តែ អកម្លាំងបំរុងគឺមានដល់ទៅ36000នាក់ទៅហើយហើយនៅក្នុងនោះគឺមានក្រុមជំនាញជំនាញផងដែរបង្ហឹងថាការប្រើកម្លាំងលឹះពីសក្តីត្រូវការដែលក្រាន់តែពត់តំបានតូចមួយដែលមានទំហំ10គីឡូ គុណឲ្យ40គីឡូម៉ែត្រនេះគឺมันជាធំពេកនោះទេដូចនេះគឺអាចគ្រាន់តែជាការត្រៀមដើម្បីទប់ទល់ជាមួយនឹងស្ថានភាពផ្សេងជាយន្តហេតុណាមួយរបស់សម្ព័ន្ធអនុមត្តរបស់ប៉ាឡេស្ទីនឬក៏យ៉ាងណាសម្រាប់សហរដ្ឋអាមេរិកគឺត្រៀមជាជាតិ